សួស្តីបងប្អូនទាំងអស់គ្នាតោះឥឡូវយើងមកចូលមេរៀនទី8 Unit 8 in a Mathy Classrooms តោះទាំងអស់គ្នាសាកកលេសទៅមើលរូបភាពបន្តិចមើលថាតើចំណងជើងមេរៀនរបស់យើងមានអត្ថន័យបែបណា Okay is this classroom clean or not តើថ្នាក់រៀនហ្នឹងស្អាតអត់ទេOkay ថ្នាក់រៀនហ្នឹងមើលទៅដូចជាអត់ស្អាតទេមែនទេបើវាអត់ស្អាតអញ្ចឹងគេថាថ្នាក់រៀនគឺជាថ្នាក់ Mathy Classrooms អញ្ចឹងចំណងជើងមេរៀនទី8របស់យើងគឺគេថា in a Mathy Classroom អញ្ចឹងចំណងជើងមេរៀននេះគឺគេចង់និយាយអំពីថ្នាក់រៀនមួយដែលមិនមានសណ្ដាប់ធ្នាប់មិនស្អាតកខ្វក់អីចឹងទៅអូខេតោះឥឡូវមុននឹងទៅសិក្សាគឺពួកយើងទាំងអស់គ្នាទៅដឹងថាតើគ្រូមានវត្ថុបំណងចង់ឲ្យបងអូនចេះអីគេនៅក្នុងមេរៀនថ្ងៃនេះOkay, learning objective សម្រាប់ learning objective គឺ by the end of these lessons you will be able to identify the word through the picture Okay អញ្ចឹង by the end of this session you will be able to អញ្ចឹងមានន័យថានៅចុងបញ្ចប់នៃផ្នែកនៃមេរៀននេះគឺបងប្អូនទាំងអស់គ្នាអាច identify the word through the picture បងប្អូនអាចកំណត់បាននៅពាក្យមានន័យថាបងប្អូនអាចប្រើពាក្យបានតាមរយៈរូបភាពដែលគ្រូបានផ្ដល់ឲ្យ Okay another one use the sentence in the Mathy situation in real life អញ្ចឹងបងប្អូនទាំងអស់គ្នាក៏អាចប្រើប្រយោគមួយចំនួនបានខ្លះៗនៅក្នុងស្ថានភាពណាមួយដែលវាអត់សូវសមរម្យអញ្ញេអញ្ញៃកខ្វក់អីចឹងទៅនៅក្នុងស្ថានភាពជាក់ស្ដែងដែលបងប្អូនបានជួបហើយយកវាទៅអនុវត្តការនិយាយអញ្ចឹងទៅអញ្ចឹងបច្ចេកពីរហ្នឹងគឺយើងជោគជ័យនៅក្នុងការរៀនចំណុចនៃមេរៀននេះហើយ Okay please observe the picture តោះឥឡូវបងប្អូនទាំងអស់គ្នាសង្កេតមើលរូបភាពតើគួរតែយើងរៀនពីអីខ្លះដែលតាក់ទងជាមួយនឹងមេរៀនថ្ងៃនេះ Okay តោះ let's observe it តោះ look at the first one តោះឥឡូវ teacher យកពាក្យថា messy ថ្នាក់ពាក្យវាគឺជាគុណនាមមានន័យថាកខ្វក់ឬមួយក៏ដែលអត់មានសណ្ដាប់ធ្នាប់អញ្ចឹង messy គឺថ្នាក់ពាក្យវាជាគុណនាមបើសិនបើថ្នាក់ពាក្យវាជានាមគឺយើងដាក់តែពាក្យ mess មកបានហើយ m e double s បកប្រែថាកខ្វក់អីចឹងមក Okay please look at this picture what is it តោះមើលរូបភាពនេះមើលតើរូបភាពនេះជារូបភាពអីគេដែរOkay រូបភាពគឺជារូបភាពអំបោះអញ្ចឹងអំបោះនៅក្នុងភាសាអង់គ្លេសគេថា broom brh double o sound u m sound m broom នឹងមានន័យថាអំបោះតើឥឡូវយើងក៏លេខទៅមកឧទាហរណ៍តិចមើលបើសិនបើយើងចង់យកអំបោះឧទាហរណ៍យើងប្រមូលគេបោះសម្រាមនៅក្នុងថ្នាក់រៀនអញ្ចឹងណាអញ្ចឹងយើងនិយាយថា let's get the broom តោះយកអំបោះមកមានន័យយើងប្រមូលគេទៅបោះអីមួយអញ្ចឹងគឺយើងឲ្យគេទៅយកអំបោះហ្នឹងគឺយើងអាចនិយាយបានថា let's get the broom តោះឥឡូវក៏លេខមកមើលរូបភាពនេះវិញម្ដង Okay what are they doing តើពួកគេកំពុងធ្វើអីហ្នឹង teacher នឹងដាក់ពាក្យមួយដើម្បីឲ្យពួកយើងសិក្សាពីរូបភាពនេះបានគឺ clean up Okay clean up នឹងមានន័យថាសម្អាត Okay let's clean up តោះសម្អាតទេតោះឥឡូវយើងមកអានពាក្យនឹងឡើងវិញទាំងអស់គ្នា messy broom clean up Okay that's it for our vocabulary តោះឥឡូវចប់ហើយសម្រាប់ពាក្យរបស់យើងនៅថ្ងៃនេះហើយទាំងអស់គ្នាសូមចម្លងពាក្យនេះចូលទៅក្នុងសៀវភៅ Okay តោះ let's practice the conversation all together after you learn the vocabulary already តោះឥឡូវយើងសាកអនុវត្តកិច្ចសន្ទនាយើងបន្តិចមើលបន្ទាប់ពីយើងបានរៀនពាក្យមួយចំនួនហើយ Okay everyone before you going to practice the conversation I just want you to look at this picture តើឥឡូវ teacher ចង់ឲ្យពួកយើងមើលទៅកាន់រូបភាពនេះ Okay everyone where is it តើនេះគឺជារូបភាពនៅកន្លែងណា is this dirty or
it is cleans តើវាកខ្វក់ឬមួយក៏វាស្អាតនៅកន្លែងនេះ okay and what are they doing តើពួកគេកំពុងធ្វើអីដែរ okay they are drawing they are playing they are sleeping or what ចឹងពួកគេកំពុងតែគូររូបពួកគេកំពុងតែលេងឬក៏ពួកគេកំពុងតែគេង okay there are a lot of activity here because in the classroom the students are painting the students are drawing the students are playing and they do something like the picture you see okay អញ្ចឹងពួកគេទាំងអស់គ្នាហ្នឹងគឺធ្វើសកម្មភាពច្រើននៅក្នុងថ្នាក់រៀនមានអ្នកខ្លះទៅគូររូបអ្នកខ្លះទៅគេងអ្នកខ្លះទៅផាត់ពណ៌អ្នកខ្លះលេងអញ្ចឹងទៅគេតោះ please look at the conversation all together okay student A said oh no what's a mess oh no what's a mess student B replied yes you're right yes you're right student A continue let's clean up and student B said okay let's get the broom okay let's get the broom អូខេតោះឥឡូវទាំងអស់គ្នាសាកមកអានអត្ថបទកិច្ចសន្ទនាខ្លីជាមួយ teacher មក oh no what's a mess yes you're right let's clean up okay let's get the broom អូខេតោះឥឡូវទាំងអស់គ្នាសាកអនុវត្តកិច្ចសន្ទនានឹងជាមួយនឹងដៃគូរបស់យើងដែលនៅអង្គុយក្បែរគ្នានឹងទាំងអស់គ្នាទៅណាអូខេ oh no what's a mess តោះ oh no what a mess ហ្នឹងគឺគេប្រើនៅពេលដែលយើងឃើញទស្សនភាពណាមួយកក្រិចកខ្វក់អត់មានសណ្ដាប់ធ្នាប់យើងនិយាយថា oh no កក្រិចម្លេះទេ what's a mess អូខេដល់ពេលអ្នកបន្តទៀតគាត់លឺអញ្ចឹងគាត់និយាយ yes you are right អញ្ចឹងនៅពេលដែលគាត់ឃើញថាកន្លែងហ្នឹងកក្រិចមែនអញ្ចឹងគឺគាត់យល់សពជាមួយគំនិតម្នាក់ដែលនិយាយថាកក្រិចហ្នឹង yes you are right អូខេហ្នឹងហើយពិតជាអញ្ចឹងមែនyou are right អ្នកនិយាយត្រូវហើយអីចឹងទៅអូខេ student A គាត់និយាយទៀតថា let's clean up គាត់បបួល student B ហ្នឹងទៅសម្អាតថ្នាក់រៀន let's clean up តោះសម្អាតទេ student B គាត់ឆ្លើយតបថា okay let's get the broom អញ្ចឹងគាត់និយាយថា okay តោះទៅយកអំបោះមក okay let's get the broom អូខេតោះ everyone let's practice with your partner 2 or 3 times អូខេអនុវត្តជាមួយមិត្តភ័ក្តិយើងទៅប្រហែលជា2ទៅ3ដងអញ្ចឹងណាដើម្បីទទួលយកបាន clear ទាំងអស់ហ្នឹងយកទៅប្រើនៅពេលដែលទាំងអស់គ្នាចូលទៅក្នុងស្ថានភាពណាមួយដែលវាកក្រិចអីចឹងទៅហើយចង់បបួលគេទៅសម្អាតថ្នាក់រៀនអញ្ចឹងណាអូខេតោះឥឡូវ practice it one more time okay what is student A say student A គាត់និយាយថាម៉េចដំបូងគេហ្នឹងអូខេតោះឥឡូវអនុវត្តកិច្ចសន្ទនាដោយសារយើងអនុវត្តហើយមិញឥឡូវយើងមានចាំទេ clear ទាំងអស់ហ្នឹងOkay, young student A គាត់និយាយថា oh no what's a mess oh no what's a mess oh no ក៏ក្រិចម្លេះទេអញ្ចឹងនៅពេលដែលយើងនិយាយអញ្ចឹងតើសិស្សម្នាក់ទៀតដែលគាត់ឮយើងនិយាយអញ្ចឹងតើគាត់នឹងឆ្លើយតបថាម៉េចគាត់ថា yes you're right yes you're right អ្នកនិយាយពិតជាត្រឹមត្រូវអ្នកនិយាយត្រូវហើយអញ្ចឹងណាអូខេតោះឥឡូវតទៀតគាត់ចង់បបួលគេទៅសម្អាតតែគាត់គួរនិយាយថាម៉េចអូខេគាត់និយាយថា let's clean up អូខេតោះនៅពេលដែលគេបបួលយើងទៅសម្អាតតើយើងនឹងឆ្លើយតបទៅកាន់គេវិញថាម៉េចទៅបើយើងចង់ទៅសម្អាតដែរអូខេគេនិយាយថា okay let's get a broom okay let's get a broom តោះឥឡូវយើងបានបញ្ចប់កិច្ចសន្ទនាយើងហើយសូមបងប្អូនទាំងអស់គ្នាចម្លងកិច្ចសន្ទនាចូលទៅក្នុងសៀវភៅហើយអនុវត្តនិយាយទៅវិញទៅមកបើសិនបងប្អូនមានដៃគូបងប្អូនអនុវត្តនិយាយជាមួយនឹងមិត្តភ័ក្តិបងប្អូនទៅហើយបើសិនបើអត់មានទេសូមនិយាយនឹងមុខកញ្ចក់ដើរតួជា student A ផងដើរតួជា student B ផង Okay goodbye see you next video